ឿងសឹងមកចុកគិតនៅក្នុងអារម្មណ៍ស្នេហ៍ថ្មីចិត្តមិននៅតែបងគង់ក្នុងក្រុមបំពល់ប្រចិននៅឆ្ងាយពីស្ងួនសែនប្រចិនក្នុងចិត្តថប់ជីវិតគិតស្នេហ៍តែសំខាន់ខ្លាំងស្នេហ៍ប្រចិនដូចមានព្រន់ចិនទុកធ្ងន់សង្កត់អរ៉ាតើហេតុអ្វីមែននោះខ្ញុំចង់ទីនរៀងអាក្រៀនតែរកមិនអ្នកសម្មជុំគិតនៅក្នុងអារម្មណ៍ស្នេហ៍ថ្មីចិត្តមិនតែបងខំក្នុងក្រុមអំពលប្រចិននៅឆ្ងាយពីស្រុនសែនប្រចិនក្នុងចិត្តថប់ជីវិតគិតស្នេហ៍តែសំខាន់ខ្លាំងស្នេហ៍ប្រចិនទៅមានប្រន់ចិនទុកខ្លួនសង្កត់អរ៉ាតោះហើយទៅវិញពេលដូចខ្ញុំចង់ទីจำเป็น